ក្លងហ្នឹងដេញចោយម្រាយហ្នឹងតែមានចេញណេកមកមុខខ្លំហ្មាយចេញចង្ហាយចង្ហាយហ្នឹងហុយម្រាយហើយពាត់លោកពីស្រែហើយជិះអត់បានទេចេញឆ្ងាយវិញចេញចូល10ម៉ែត្រជាងហ្នឹងហើយមកជើងអេមហ៎ចិត្តចិត្តវាអត់មានន័យទេខ្លំចេញមុនអត់ចោះមុនយូរអឺម៉ែវាតាក់ខ្លំក៏នៅនេះសัตว์ក៏នៅនេះមានឯចាំទៅនេះម៉ែវាចេញមកក្រៅតាក់ជើងសัตว์នឹងតាក់លុបប្រុសមកខ្លំនៅនឹងគេចោះគេសងំនៅនឹងវាអត់រត់តឃើញយើងមកដាវវាសัตว์យើងដេញទៀតសំចៃម៉ែវត្តមិនដោះមកជាអត់បានទេណាខ្ញុំខ្លំចេញបាំងមកប្រច្រាស់ខ្យល់ឲ្យឡើងលើទៀតបាំងព្រៃបាត់បាទក្រុមមើលតាខែខែຕົកកំហមួយដែរខ្ញុំដេញពីជើងឲ្យខ្លំតែវាជាអត់ទេចាប់ជាប់ទៀតវត្តសាសហើយចង់300ម៉ែត្រអត់ជាប់ដេញពីជើងស្បាយកន្លងមកដែរមកឲ្យមើលលបួនវាលឿនមិនទឹកខ្មៅអូអត់ទៀតហើយមិនហ្នឹងអត់ទៀតវាកាត់មុខមិនទឹកខ្មៅទៅលាក់នៅក្រោយបីជើងឯបាត់ភាពបាត់អូនោះចេញពី10អូមិនទឹកនឹងហ្នឹងឯងមកអ
អូទៅចេញមកក្រោយនោះវិញអូសัตว์យើងចាញ់ល្បឿនណាចាប់ហើយអូតាមមកហើយអស់អស់ល្បឿនដេញហ៎4 5ជើងតាមទៅចូល100ម៉ែត្រហើយចាប់ហើយណាខ្ញុំដាច់ចកេះបោះក្រអាចមកមីកូនមីកាដាច់ចកេះបោះក្រអាចខ្ញុំគប់បាត់ដងគប់ខុសទៀតមើលបកែចុះបើមើលសងមកមើលឃើញចប់អត់ទេពោដូចស្មាត់ចាប់ឲ្យមួយទុកហាត់ទាំងលោកបាយនៅតែទៅក្រាអាចមានទៀតអត់ដេញសบายចិត្តបាយណេតអើវាដេញក្រាអាចក្រាអាចធ្វើស៊ីវា2 3ដងឥឡូវវាឃើញក្រាអាចវាហក់ក៏ញោចជើងទៅហក់ឡើងដើមឈើវាអត់ដេញក្រាអាចទេបាយយោវាសัตว์នេះញោចជើងទៀតក្រាអាចចេញហើយ4 5ម៉ែត្រអំចៃបាយឃើញមែនបបអឺខ្លុំដល់ខ្លុំហើយខ្លុំហ្នឹងងាក់ងាក់អូខ្លុំអាធំចេញនោះមួយទៀតអូយមកបបគាត់បបព្រីងដកច្នៃរោហៅវាហ៊ីមកបឹកងាក់អេមជួយមកផ្លែមិញណែបានមួយហើយបានមួយហើយខ្លុំមកធំវាឃើញស្អីនៅលើចុងព្រីងវាហក់មកចាប់ដល់ពេលមកអត់បាន
ម៉ែអើយរោហៅវាបុកចុះស្រែបុកខ្លុំទៅបុកប្រហែល10ម៉ែត្រពីដើមព្រីងបុកងាក់ចេញចេញហើយខ្លុំអូយខ្លុំប្រហែល50ម៉ែត្រនោះដប់អស់អាប់ហ៎ប៉ែចយម៉ាយឃើញស្អីដើមឈើហក់ទៅខ្ញុំឃើញវារត់ចុះវិញហ្នឹងស្អីគេហើយជាកតាអូកតាសត្វរត់ចុះឡើងកើដើមឈើចុះអឺ100មីនីអូខ្លុំចេញមួយទៀតនេះអត់ទេមកចិត្តមកលេងចិត្តគ្នាអើខ្លុំចេញទៀតនោះអូយមកតាមស្រឡាញ់ណាស់លោកអូចុយមកអើយណេតចេញមួយតាមពីស្រែ